តដេកសិនតលេងដែរណាចេញផ្ទះនេះអត់កើតទេអត់លេងកើតទេតលេងអត់បានទេសបាយอ่ะ គឺសិនណានេះធីមដល់ដល់នេះស្វាគមន៍មកកាន់វីដេអូថ្មីនេះគឺជាថ្ងៃសង្ក្រាន្តទី2នៅខេត្តសង្ត្រែងហើយចឹងថ្ងៃនេះខ្ញុំមកដល់សង្ត្រែងតាំងយប់ចឹងយើងចេញទៅលេងតាំងយប់វាមិនយប់មកទេខ្ទង់ម៉ោង6ជិត7ហើយខ្ញុំចេញទៅលេងថ្ងៃទី1សម្រាប់ខ្ញុំតែថ្ងៃទី2ក្នុងការសង្ក្រាន្តនេះចឹងមិនដឹងនេះចង់ដឹងថាមានសកម្មភាពអីខ្លះមកផ្លែទេណាគ្នាមកផ្លែទេមកល្ងាចណាសប្បាយមែនមកផ្លែហ្នឹងសប្បាយមែន ហើយមនុស្សច្រើនមែនទែនអត់ខ្ញុំអត់ដែលឃើញតែនៅសង្ថៃខ្ញុំមនុស្សច្រើនដល់ថាហ្នឹងហើយច្រើនណាស់ច្រើនមិនច្រើនណាគ្នាអាចមើលតាមហ្នឹងបាននេះមានតែប៉ុណ្្នឹងឯង enjoy វីដេអូយើងទាំងអស់គ្នាហើយចង់ធ្វើនេះចាំតែស្អែកបើខ្ញុំថតបើទៅភាពឬក៏សកម្មភាពច្រើនជាងហ្នឹងហើយថ្ងៃនេះទី2នេះខ្ញុំលេងបានបន្តិចចឹងថតបានបន្តិចគ្នាហើយយ៉ាចឹងចាំមើលស្អែកចាំចេញ vlog យ៉ាធំហ្មងមិនស្អែកទេខាងស្អែកហ្នឹងបានថតនៅនេះមើលសบายសบาย។